សួស្តីបងប្អូនឥឡូវហ្នឹងនាំបងប្រុសទៅលេងផ្សារហើយទៅទិញម្ហូបយកមកញ៉ាំជុំគ្នាល្ងាចនេះថ្ងៃស្អែកបាននាំបងប្រុសដើរលេងចាសួស្តីបង Hello មួយបង ចាបងប្អូនខ្ញុំផ្លេចណៃនាំបងប្អូនពីដំបងឆ្នាំនេះបងប្រុសគូណាគាត់បានមកលេងទៀតហើយក៏មានបងប្រុសរបស់បងគូណាគាត់អញ្ជើញមកលេងដែរចាមកលេងចូលឆ្នាំខ្មែរឆ្នាំនេះនាងខ្ញុំនិងបងប្រុសនាំគ្នាដើរលេងច្រើនកន្លែងដែរយើងចាំតាមដានទស្សនាវីដេអូជាមួយនាងខ្ញុំទាំងអស់គ្នាហើយមានមួយទៀតតែពេលទៅលេងកំពង់សោមឆ្នាំមុនថា48ឆ្នាំទៀតបានមកឥឡូវមកដល់បាត់ឥឡូវមកដល់បាត់តែមួយឆ្នាំក្រៅពីបងប្រុសគាត់ដើរលេងក៏បងប្រុសទៅជួយកន្លែងដែលខ្វះខាតខ្លាំងនៅតាមបណ្ដាខេត្តផងដែរបងប្អូនចាតែរយៈពេលដែលបងមកនេះ3ថ្ងៃគឺបងប្រុសដើរលេងសិនបន្ទាប់ពីយើងដើរលេងហើយបាទយើងទៅជួយក្មេងៗនិងទៅជួយកន្លែងដែលលំបាកបងប្រុសគាត់ស្គាល់នៅកំពង់ចាមចាហើយចាំទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាឆ្នាំមុនបងមកពីអាទិត្យបងចាឆ្នាំមុនបងប្រុសមកពីអាទិត្យឆ្នាំនេះបងប្រុសមកមួយខែពេញអត់នឹកទេហើយបងណាចាឥឡូវនេះខ្ញុំនឹងទៅផ្សារដើម្បីទិញម្ហូបហើយដើរលេងនៅក្នុងភូមិជាមួយបងប្រុសផងដែរចាបងទិញឲ្យឆ្កែមកកាន់ខ្ញុំឲ្យខ្ញុំមានលុយរៀងមានសេក្រាម100ចាបង$5ឲ្យឆ្កែចាំបងចាខ្ញុំឲ្យលុយចា I'm just saying that what she wants for the យ៉ាងទិញ we buy more not getting reimbursed ទិញជប់យកអាហ្នឹងមកដុំមានអាចជាប់ខ្លាញ់ហ៎ជាប់ខ្លាញ់មែនអូយមករៀងនេះមកអត់អូជាប់ខ្លាញ់នៅណានេះមកអូយស្វាត់ហើយអត់ស្វាត់ទេម៉ានអាហ្នឹងសាច់វារៀងស23000សាច់វាអាហ្នឹងអាំងស្វាត់អត់ស្វាត់ទេហើយម៉ានតែអានេះមួយឲ្យច្រឡមួយនេះច្រឡនេះមិនឆ្ងាញ់អានេះផុយលើអានេះម៉ានគីឡូហើយអានេះបើយកទាំងឯងខ្ញុំគិត33ឲ្យអានេះ35តែគិត33ឲ្យអានេះម៉ានគីឡូអានេះ2គីឡូហើយយកអានេះ1គីឡូ5គីឡូឯគាត់3គីឡូ3គីឡូកន្លះហើយចាអូយថ្ងៃនោះសាច់ល្អណាអត់យកស្មាយទេខ្ញុំលក់ឲ្យ38តែឲ្យគេខ្ញុំលក់ឲ្យគេ30គឺនៅលួងបកាដែរនៅលួងអានេះ30000ទៅឲ្យច្រឡំ3គីឡូបើខាំចាអស់ម៉ានទិញនោះហ្មងខ្ជិលខូច1គីឡូម៉ានមីងណាថងវែកត្រូវកាបូបលុយលើឲ្យខ្ទឹមស1គីឡូហ៎បានសល់ក្រោយពេកលួយបានតិចតែមិនតិចបំផុតមកនេះយកទៅបកតិចទៅហើយនេះគេញ៉ាំមិនគេធ្វើសាឡនអាហ្នឹងជៀនបងទាបងអូចាបងអត់ដែរញ៉ាំជៀនបងទាអត់អីទេបងអត់អីជៀនតែបន្តិចអានេះអត់សូវល្អហ៎ពេកពេកបង្ទាឲ្យបងទា10គ្រាប់ផងតែសុំរើសអាណាកុំប្រឡាក់អានេះ35ឯង16000 16000អត់ទេប្រើចូលគ្នាទៅមិនបាច់ខ្លុំ2នាក់ដើរជាមួយគ្នាអូយខ្ញុំចូលចិត្តបលេងសពខ្មែរតែជីកបោះហើយបើមានពេលខ្ញុំចង់ទិញកបិត2 3ខ្ញុំឃើញធ្វើមហូបម្ដងយ៉ាងនេះឡើយខ្ញុំមិនក្បិតអីក៏មុនល្អមែនហើយបងមិនបានតាលើផងក្រុមផង អូច្រឡំអានេះមួយម៉ែខ្ញុំថា48ឆ្នាំទៀតបានមកលេងមកអស់វិញទៀតហើយរឿងណាអូខ្ញុំមានអូភ្លេចយកមកមកលេងក៏អត់មានកន្លែងដាក់អត់ហត់ទេខ្ញុំនោះមកយកចូលភ្លឺយកអាមកឲ្យច្រើនចាប់តែតែយើងទួយកវ៉ាវមានថយច្រើនទៀតសម្រាប់ក្មេងៗតែយកមកឲ្យនេះ pink ប៉ុន្តែអូខេមកអត់ទៀត Wait, what the heck? What the heck? His pants is in your dresser. ច
ហើយទៅពេលចង់យកអីវ៉ាន់មកអត់មានតើចេញលុយថ្លៃបើយកមកអត់250ហ៎ ចាបងចាំមកទិញណាក៏បានហើយណាសបោ តែគេចង់ទិញពីនោះមក ទិញពីនំមកល្អ ចុះអូខេយ៉ា I hope she can fit this នេះខ្ញុំទិញកាចាំ ធីតាជួយ គាត់ស្រឡាញ់ណាបងអានេះ ជួយ ណា ធី គេ តា បង ពាក់ចូលដែរឡងមើលមកผมពាក់ចូលយកទៅខ្ញុំមិនដឹងខ្ញុំនឹងណាពាក់ចូលមិនចូលទេពាក់ និយាយទៅខ្ញុំចូលចិត្តអាវដេវែងអា បាទពាក់ទៅមកឡងមើលមក អូខេ និយាយទៅបងគាត់ប្រហែលតែទិញសម្ភារៈស្រីៗឡើងមកអីបងប្អូន នេះបោះ និយាយទៅពេលវិតមក នេះបោះពូដឿនអានេះសម្រាប់ដើរនឹងវាលស្រែចូលទឹកអីបាន យ៉ាបងវ៉ាវស្គាល់ខ្សែជើង អានេះសុទ្ធតែខ្ញុំទិញយកមកហើយ 1 កន្លះ ចា ខ្ញុំចាំ ចាអត់តែចប់ អានេះផៃទូចពេកអានេះទៅបឲ្យ No it fits អត់តែមីចូលចិត្តពាក់ខ្ញុំចូលចិត្តពាក់ទូចយ៉ា ខ្ញុំមើលតាមវីដេអូថាថាឡើងគីឡូខ្ញុំថា ខ្ញុំខ្លាចតែទូចពេកអូននឹងថាទូចពេក 10គីឡូ ពាក់ចូលតែអូវ៉ាវ អលងទៀតហ៎បង Yeah see but yeah it's good ដោយសារខ្ញុំចូលចិត្តពាក់អាវទូច អូខេលោកតាលោកបានពេកដោះចិត្ត នេះ នេះមកយារ៉ា នេះទិញឲ្យពូបារាំងគេចូលចិត្ត Spider-Man នេះមកយារ៉ា គេដែរ នៅ បារាំងនៅ កែផុស ចឹង មួយនេះ អានេះ ខូចស្បែក អា ជើ នេះ ង មិន ត ខ្ញុំ ណា មានមួយអី បាទឲ្យតារាដែរនេះអូណាគេពាក់ចុងអូបាយធំដែរណា ហើយ ឥឡូវនេះបានមកដល់ផ្ទះហើយបងប្អូនមិញនេះគឺខ្ញុំទិញសាច់គោអស់$30តាមប៉ុន្តែខ្ញុំទិញយកមកញ៉ាំទេហើយបងកូណាគាត់ថាទិញពាក់កណ្ដាលទៀតយកមកឲ្យឆ្កែដែរចាមនុស្សក៏ញ៉ាំឆ្កែក៏ញ៉ាំ ចូលឆ្នាំឲ្យឆ្កែឆ្កាញ់ម្ដង តាមពិតបងកូណាគាត់ធ្លាប់ថែកមកខ្ញុំឲ្យខ្ញុំទៅទិញសាច់គោឆាឲ្យឆ្កែតែខ្ញុំអត់បានធ្វើរហូតដល់ពេលមួយឆ្នាំនេះបងកូណាមកវិញគាត់ចាប់ផ្ដើមទិញសាច់គោឆាឲ្យឆ្កែទៀតប៉ុន្តែមនុស្សក៏ញ៉ាំដែរគាត់ថាយើងធ្វើផ្សេងគ្នាអញ្ចឹងណាបងប្អូនចាហើយសាច់នោះគឺខ្ញុំទិញបានសាច់ស្លកជាប់ខ្លាញ់នេះលាយជាមួយនឹងសាច់ស្លកនេះយើងអាំងបងប្អូនចាហើយនេះគាត់ថែមខ្ញុំមិនដឹងមានអីទទួលបងប្រុសឲ្យបងប្អូនដោយសារថ្ងៃហ្នឹងគាត់ថាទៅរស្ដៅហើយនឹងរកត្រីអាំងឲ្យបងតែអ្នកលក់ត្រីគាត់អត់មកហើយនឹងស្ដៅអត់មានទៀតអញ្ចឹងមានតែធ្វើ barbecue ញ៉ាំល្ងាចនេះសិនហើយថ្ងៃស្អែកខ្ញុំនឹងនាំបងប្រុសទៅលេងអត្តរសដោយសារនៅនោះមានមុខម្ហូបខ្មែរច្រើនហើយបងប្រុសគាត់ចង់ញ៉ាំច្រើនមុខដោយសារបងប្អូនដឹងហើយដែលបងប្អូននៅស្រុកក្រៅភាគច្រើនមកខ្មែរគឺចង់ញ៉ាំម្ហូបគ្រប់មុខមកដល់ខ្មែរចាឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់សាច់ទុកប្រឡាក់យើងអាំង barbecue ញ៉ាំហើយនឹងយើងទុកខ្លះឲ្យឆ្កែឥឡូវមើលទៅដូចអាក្រក់ស្ដាប់ណាមនុស្សញ៉ាំផងឆ្កែញ៉ាំផងបងអត់ប្រកាន់ទេអត់អីទេបងហ៊ានញ៉ាំភ្លាសាច់គោអត់ភ្លាសាច់គោយ៉ាបាទតែអត់ហែងទេណាកូនណាខ្ញុំទុកមកដុំភ្លាសាច់គោឲ្យបងថ្ងៃនេះអត់មានម្ហូបច្រើនទេបងប្អូនមានតែសាច់គោមួយមុខទេប៉ុន្តែមានភ្លាសាច់គោសម្រាប់បងខ្លែមតិចតួចមានសាច់គោអាំង barbecue ហើយក៏មានតែប៉ុណ្ណឹងហ្នឹងអូស្អំជៀនញ៉ាំមួយបាយចាហើយក្រៅពីនោះបងប្រុសឲ្យឆាបាយសាច់គោឲ្យឆ្កែមកអត់ផ្លេចទេបងប្អូនគឺឆ្កែហ្នឹងហ្មងដោយលោកពូ David លើកមុនគាត់ឆាសាច់គោឲ្យឆ្កែដែរចាអូខេចាហើយខ្ញុំក៏មានងៀតហើយគេហៅខ្វាគោចាជៀនឲ្យបងខ្លែមញ៉ាំលេងដែរចាអូខេឥឡូវនេះបន្ទាប់ពីខ្ញុំរៀបចំម្ហូបខាងក្នុងរួចរាល់ហើយយើងទៅអង្គុយលេងខាងក្រោយផ្ទះញ៉ាំជុំគ្នាជាមួយបងស្រូបយកខ្យល់អាកាសបរិសុទ្ធចាហើយនេះមានចុងភៅច្រើនមែនតើជួយធ្វើគ្នាទទួលភ្ញៀវពិសេសឥឡូវខ្ញុំចាប់ផ្ដើមមកប្រឡាក់សាច់ហើយសាច់នេះគឺខ្ញុំអត់មានប្រឡាក់អីច្រើនទេដាក់តែប្រេងខ្យងហើយនឹងម្សៅស៊ុបប្រឡាក់វាឡមហើយយើងថែមម្សៅប្រេងឆាបន្តិចបានហើយបងប្អូនចាសាច់ខ្ញុំធ្វើទាំងអស់ហ្មងញ៉ាំឲ្យបបហើយនេះគឺសាច់យើងទុកឆាឲ្យឆ្កែឥឡូវខ្ញុំប្រឡាក់សាច់មនុស្សញ៉ាំសិនប្រឡាក់សាច់មនុស្សញ៉ាំប្រឡាក់ឲ្យមនុស្សសិនអូខេប្រឡាក់ឡមប៉ុណ្ណឹងបានអានេះយើងច្រកថងសម្រាប់ឲ្យហើយឲ្យតលាយហើយចិត្តស្វាយឲ្យបងខ្លែមបន្តិចសិនណាចិត្តស្វាយឥឡូវនេះវគ្គខ្ញុំភ្លាសាច់គោខ្ញុំដាក់ជីរណាហើយនឹងខ្ញុំដាក់ខ្ទឹមបារាំង
សណ្តែកគួរចូលគ្នាចាយើងលាងបានស្អាតហើយយើងច្បល់ចូលគ្នាមកជាចុងក្រោយគឺខ្ញុំត្រូវដាក់សណ្តែកដីសាច់គោនេះគឺខ្ញុំច្របាច់ជាមួយនឹងក្រូចឆ្មាឡើងចេញជាតិឈាមអស់ហើយបងប្អូននិយាយទៅវាឡើងចង់ឆ្អិនហើយចាខ្ញុំថែមបន្តិចសិនបងប្អូនទេនៅណាថងទិញមីងថែនមិញណាអាហ្នឹងឃ្លានតហឹលបន្តិចបានឆ្ងាញ់ Không tin đâu. លៀង Nhom cái pư chỉ muốn lại cua hãy đặt ដែរតាបង đặt Lìa, đặt chà. thêm vào hốc á bón năm thứ ngày mình chơi អូ yeah đặt cái ngao của kia hơi đặt lại cua cơm so hay là ឥឡូវនេះពេលរួចការងារយើងធ្វើឲ្យមនុស្សវគ្គធ្វើឲ្យឆ្កែម្ដងបងប្អូនឥឡូវខ្ញុំឆាបាយឲ្យឆ្កែឆាបាយនេះគឺសាច់គោច្រើនជាងហើយចាហើយខ្ញុំខ្ជិលយកអាខ្ទះធំយកមកឆាខ្ញុំឆាក្នុងឆ្នាំងហ្នឹងឆ្នាំងនេះក្រាស់ល្អបងប្អូនមនុស្សក៏ញ៉ាំបានដែរអូខេ Rồi, cho ăn đây bông. Chà bông. ok nó lo sai xong rồi bắt to lên này nó đi lên Vậy tao miên ta sạch cho bông bông nè bài miên tận tịch đây nhúng tin trở đấy ai đây cái à sạch lửa lửa cái vô đi ốc vô ok thành ra á tinh sẽ cô sổ ao lên bảo Having a great time at the village here at where Tita lives. They made me some home cooking, and I'm enjoying it. And everything is so delicious. Thank you, Tita, for cooking the food. We appreciate your hospitality. Thank you. Yum. China. China. I need a place to go. Tita teach me maintain. Tita bạc hàng muối á. China. All right. Cheers. Ngao chuột sạch cô mà một tiệt bông Okay. Cân chở, miên cân chở. xóm chiên chả miên ngao chuột sạch cô nghiệt cô sạch cô ăn là toàn cho ăn Okay. hai lỡ bông nhằm bài hai ba rái ăn miên này ăn sạch cô Cheers. yeah. Thank you, Tita, for having us. You're welcome. And the party begins. Happy Mai New Year bông con. Anh chú ơi. Bông nhằm sạch. Oh, okay. ចាបងប្អូនខ្ញុំបានរៀបចំឲ្យបងប្រុសញ៉ាំបាយរួចរាល់ហើយឥឡូវនេះវគ្គយើងខ្លែមម្ដងចាហើយខាងនោះអ្នកអាំងសាច់យើងចិត្តដល់ថ្ងៃចូលឆ្នាំអញ្ចឹងយើងផាប់ធីលក្ខណៈគ្រួសារហើយក៏ទទួលបងប្រុសគាត់អញ្ជើញមកដល់ដែរចា You ready? 1, 2, 3, cheers! Thank you, Tita, for having us for New Year's. Happy New Year. Yeah, I'm gonna give another beer.
you